ក្រោយពេលដែលសម្ដេចព្រះនរោត្តមសីហនុរំលាយរដ្ឋាភិបាលលោកហ៊ុយគន្ថុលចោលនៅថ្ងៃទី15ខែមិថុនាឆ្នាំ1952ព្រះអង្គទ្រង់បានបង្កើតរដ្ឋាភិបាលថ្មីមួយទៀតដែលព្រះអង្គទ្រង់កាន់តំណែងជានាយករដ្ឋមន្ត្រីសមាជិកគណៈរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលរបស់ព្រះអង្គនេះរួមមានព្រះអង្គម្ចាស់សុងដេតជារដ្ឋមន្ត្រីក្រសួងការបរទេសលោកសឹមវ៉ាជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចព្រះអង្គម្ចាស់ស៊ីសវ៉ាត់សិរិមតៈជារដ្ឋលេខាធិការក្រសួងការពារជាតិនេះគឺជាលើកទី1ហើយដែលព្រះអង្គម្ចាស់ស៊ីសវ៉ាត់សិរិមតៈបានទទួលតំណែងនៅក្នុងរដ្ឋាភិបាលទន្ទឹមគ្នានឹងការបង្កើតរដ្ឋាភិបាលថ្មីសម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់បានចាប់ផ្ដើមដំណើរការធ្វើព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យពីបារាំងភ្លាមដែរព្រះអង្គទ្រង់បានធ្វើការសន្យាជាមួយប្រជារាស្ត្រខ្មែរថាព្រះអង្គនឹងទ្រង់ខិតខំដណ្ដើមយកឯករាជ្យពីបារាំងឲ្យបានជូនប្រជាជាតិខ្មែរក្នុងរវាង3ឆ្នាំព្រះរាជប្រកាសរបស់សម្ដេចព្រះនរោត្តមសីហនុនេះបានធ្វើឲ្យក្រុមចលនាអ្នកតស៊ូក្នុងព្រៃម៉ាគីមានការងឿងឆ្ងល់ម្យ៉ាងវិញទៀតក្រុមគណៈបកប្រជាធិបតេយ្យដែលជាគណៈបកធ្លាប់កាន់អំណាចហើយដែលទើបត្រូវសម្ដេចព្រះនរោត្តមសីហនុរំលាយចោលបានចាត់ទុកថាការដែលសម្ដេចព្រះនរោត្តមសីហនុរំលាយរដ្ឋាភិបាលរបស់ពួកគេចោលថាជាអំពើរដ្ឋប្រហារមួយទៅវិញនៅថ្ងៃទី14ខែធ្នូឆ្នាំ1952បុត្រីសំណប់មួយអង្គរបស់សម្ដេចព្រះនរោត្តមសីហនុព្រះនាមម្ចាស់ក្សត្រីគុណថបុប្ផាទ្រង់ជួលទីវង្គតដោយរោគមហារីកគ្រាប់ឈាមលោកសាស្ត្រាចារ្យមាធុនអូសបូនបានសរសេរថាការជួលទីវង្គតនៃព្រះរាជបុត្រីគុណថបុប្ផាបានធ្វើឲ្យព្រះបាទនរោត្តមមានព្រះទ័យសង្រោកសង្រេងពន់ពេកណាស់ម្យ៉ាងគឺដោយសារព្រះអង្គម្ចាស់ក្សត្រីគុណថបុប្ផាជាបុត្រីសំណប់ផងនិងម្យ៉ាងទៀតលោកថាសម្ដេចព្រះនរោត្តមសីហនុទ្រង់សពព្រះទ័យតែព្រះរាជបុត្រីជាងព្រះរាជបុត្រាផងព្រះអង្គម្ចាស់នរោត្តមរណរិទ្ធដែលជាបុត្រាច្បងរបស់សម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់បានផ្ដល់កិច្ចសម្ភាសន៍មួយដល់អ្នកនិពន្ធម្នាក់នាពេលថ្មីនេះថាព្រះអង្គក៏មិនដែលបានទទួលការថ្នាក់ថ្នមពីព្រះបិតារបស់ព្រះអង្គផ្ទាល់ទេតាំងពីវ័យកុមារម្លេះព្រះអង្គទ្រង់រស់នៅតែជាមួយមីងមាក្នុងព្រះរាជសារឆ្លើយតបវិញសម្ដេចព្រះនរោត្តមសីហនុទ្រង់មានព្រះបន្ទូលថាព្រះអង្គម្ចាស់នរោត្តមរណរិទ្ធទ្រង់រស់នៅជាមួយមេដាព្រះអង្គរហូតដល់ឆ្នាំ1947ពេលដែលមេដាព្រះអង្គរៀបអាពាហ៍ពិពាហ៍ជាថ្មីម្ដងទៀតជាមួយលោកចាបហួតអ្វីត្បិតតែរដ្ឋាភិបាលនៃគណៈបកប្រជាធិបតេយ្យបានត្រូវរំលាយចោលទៅហើយក្តីសភាជាតិដែលមានសមាជិកភាគច្រើនមកពីគណៈបកប្រជាធិបតេយ្យដែរនោះនៅមានដំណើរការនៅឡើយនៅខែមករាឆ្នាំ1953សភាបានបើកសម័យប្រជុំរបស់ខ្លួនក្រោមបរិយាកាសមួយពោពេញទៅដោយបញ្ហាចម្រូងចម្រាសសភាបដិសេធមិនព្រមប្រគល់អំណាចប្រតិបត្តិទាំងស្រុងថ្វាយព្រះបាទនរោត្តមសីហនុដែលជាប្រមុខរដ្ឋាភិបាលដោយមិនបាច់ឆ្លងកាត់ការអនុម័តពីសភាជាមុនឡើយហេតុការណ៍នេះបានជំរុញឲ្យព្រះបាទនរោត្តមសីហនុទ្រង់ធ្វើការសម្រេចព្រះទ័យដ៏ស្រួចស្រាវមួយទៀតព្រះអង្គរំលាយសភាជាតិនោះចោលតែម្ដងលោក Justin Cofield អះអាងថាហេតុផលមួយទៀតដែលបណ្ដាលឲ្យសម្ដេចព្រះនរោត្តមសីហនុរំលាយសភាជាតិចោលគឺមកពីព្រះមាតារបស់ព្រះអង្គទ្រង់ទទួលបាននៅដំណឹងថាសភាជាតិប្រុងរំលាយរបបសក្តិភូមិចោលហើយប្រែក្លាយកម្ពុជាឲ្យទៅជាសាធារណរដ្ឋមួយហេតុដូច្នេះហើយបានជាព្រះមាតារបស់ព្រះបាទនរោត្តមសីហនុទ្រង់ស្នើឲ្យព្រះអង្គរំលាយសភាចោលទៅក្រោយពេលដែលរំលាយរដ្ឋាភិបាលនិងសភាជាតិចោលហើយព្រះបាទនរោត្តមសីហនុទ្រង់បានចាប់ផ្ដើមបំពេញព្រះរាជបេសកកម្មទាមទារឯករាជ្យពីបារាំងភ្លាមនៅថ្ងៃទី9ខែកុម្ភៈព្រះអង្គទ្រង់យាងចេញពីប្រទេសកម្ពុជាឆ្ពោះទៅប្រទេសបារាំងព្រះរាជដំណើរយាងទៅប្រទេសបារាំងរបស់ព្រះបាទនរោត្តមសីហនុនេះបានត្រូវប្រកាសជាផ្លូវការថាជាព្រះរាជដំណើរទៅសម្រាកលំហែព្រះកាយតែប៉ុណ្ណោះរដ្ឋការបារាំងក៏មិនបានដឹងទុកជាមុនថាតាមពិតព្រះរាជដំណើររបស់ព្រះអង្គនេះគឺសំដៅទៅប្រយុទ្ធតតាំងជាមួយនឹងខ្លួនឡើយនៅឯប្រទេសបារាំងព្រះអង្គទ្រង់យាងទៅគង់នៅក្រុងមួយឈ្មោះឡាណាពូលដែលស្ថិតនៅភាគខាងត្បូងនៃប្រទេសបារាំងនៅថ្ងៃទី5ខែមីនាឆ្នាំ1953ព្រះអង្គទ្រង់ផ្ញើព្រះរាជសារមួយជូនប្រធានាធិបតីបារាំងលោកវ៉ាងសង់អូរីយ៉ូលនៅក្នុងព្រះរាជសារនោះព្រះអង្គទ្រង់បានសរសេរថានៅក្នុងប្រទេសឥណ្ឌូចិនទាំង3
ព្រះអង្គគឺជាអ្នកដឹកនាំម្នាក់ដែលមានទំនាក់ទំនងយ៉ាងជិតដិតជាមួយប្រជារាស្ត្រប៉ុន្តែប្រសិនបើបារាំងនៅតែបន្តត្រួតត្រាផ្នែកសំខាន់របស់រដ្ឋដូចជាហិរញ្ញវត្ថុយោធានិងតុលាការជាដើមរដ្ឋាភិបាលខ្មែរនឹងមិនអាចគ្រប់គ្រងប្រទេសជាតិបានទេព្រះរាជសារបន្តទៀតថាដំណោះស្រាយចំពោះបញ្ហានេះងាយជាទីបំផុតគឺរដ្ឋាភិបាលបារាំងត្រូវតែផ្ទេរអំណាចដែលបារាំងកំពុងតែកាន់កាប់មកឲ្យរដ្ឋាភិបាលខ្មែរវិញនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ1953សម្ដេចព្រះនរោត្តមសីហនុទ្រង់យាងចេញពីប្រទេសកម្ពុជាឆ្ពោះទៅប្រទេសបារាំងព័ត៌មានជាផ្លូវការបានប្រកាសថាព្រះអង្គយាងទៅសម្រាកព្រះកាយនៅឯទីនោះសូម្បីតែពួកមន្ត្រីបារាំងក៏មិនបានដឹងជាមុនថាតាមពិតសម្ដេចព្រះនរោត្តមសីហនុទ្រង់យាងទៅប្រយុទ្ធតតាំងជាមួយនឹងខ្លួនឡើយនៅឯប្រទេសបារាំងព្រះអង្គទ្រង់យាងទៅគង់នៅក្រុងមួយឈ្មោះឡាណាពូលដែលស្ថិតនៅភាគខាងត្បូងនៃប្រទេសបារាំងនៅថ្ងៃទី5ខែមីនាឆ្នាំ1953ព្រះអង្គទ្រង់បានផ្ញើព្រះរាជសារមួយច្បាប់ជូនលោកវ៉ាងសង់អូរីយ៉ូលប្រធានាធិបតីបារាំងព្រះរាជសារនោះមានសេចក្តីជាអាទិថាព្រះអង្គគឺជាអ្នកដឹកនាំម្នាក់ដែលមានទំនាក់ទំនងយ៉ាងជិតដិតជាមួយប្រជារាស្ត្រក្នុងចំណោមអ្នកដឹកនាំទាំងឡាយនៅឥណ្ឌូចិនក៏ប៉ុន្តែប្រសិនបើបារាំងនៅតែបន្តត្រួតត្រាផ្នែកសំខាន់របស់រដ្ឋដូចជាផ្នែកហិរញ្ញវត្ថុយោធានិងតុលាការជាដើមរដ្ឋាភិបាលខ្មែរមិនអាចគ្រប់គ្រងប្រទេសជាតិបានទេដំណោះស្រាយដ៏ងាយបំផុតចំពោះបញ្ហានេះគឺបារាំងត្រូវតែផ្ទេរអំណាចដែលខ្លួនកំពុងកាន់កាប់មកឲ្យរដ្ឋាភិបាលខ្មែរវិញធ្វើដូច្នេះបានបារាំងនឹងមិនមានឈ្មោះទៅថ្ងៃមុខថាមិនបានគិតពីផលប្រយោជន៍របស់ប្រជារាស្ត្រខ្មែរទេព្រះអង្គទ្រង់បញ្ចប់ព្រះរាជសាររបស់ព្រះអង្គដោយទ្រង់បញ្ជាក់ប្រាប់ភាគីបារាំងថាព្រះអង្គត្រៀមព្រះកាយជាស្រេចក្នុងការបញ្ជូនទីប្រឹក្សាផ្ទាល់របស់ព្រះអង្គមកកាន់ក្រុងប៉ារីដើម្បីបន្តពិភាក្សាជាមួយភាគីបារាំងលើបញ្ហាផ្ដល់ឯករាជ្យជាតិដល់ប្រទេសកម្ពុជានេះព្រះអង្គក៏ទ្រង់បានថ្លែងថាព្រះអង្គអាចនឹងទ្រង់យាងទៅជួបលោកប្រធានាធិបតីបារាំងផ្ទាល់តែម្ដងពីសប្តាហ៍បន្ទាប់ពីសម្ដេចព្រះនរោត្តមសីហនុផ្ញើព្រះរាជសារទី1ជូនលោកប្រធានាធិបតីបារាំងមកព្រះអង្គក៏នៅមិនបានទទួលចម្លើយអ្វីមួយម៉ាត់ពីបារាំងទាល់តែសោះនៅថ្ងៃទី18ខែមីនាឆ្នាំ1953ដដែលព្រះអង្គក៏ទ្រង់ផ្ញើព្រះរាជសារមួយច្បាប់ទៀតជូនលោកប្រធានាធិបតីវ៉ាងសង់អូរីយ៉ូលនៅក្នុងព្រះរាជសារទី2នេះព្រះអង្គទ្រង់បានសង្កត់ធ្ងន់ថាគឺជារឿងគ្រោះថ្នាក់ណាស់ដែលបារាំងគិតថាអ្វីដែលបារាំងកំពុងធ្វើនៅប្រទេសកម្ពុជាថាជារឿងល្អសម្រាប់ប្រជាជាតិនេះអ្វីដែលចាំបាច់គួរធ្វើនោះគឺព្រះមហាក្សត្រនៃប្រទេសនេះជាអ្នកគ្រប់គ្រងប្រទេសដោយមានការទទួលខុសត្រូវពិតប្រាកដជាពិសេសលើវិស័យយោធាព្រះអង្គក៏ទ្រង់មានបន្ទូលប្រាប់លោកប្រធានាធិបតីបារាំងដែរថាប្រជារាស្ត្រខ្មែរនៅឯក្នុងប្រទេសមិនបានដឹងថាព្រះមហាក្សត្ររបស់ខ្លួនទ្រង់យាងមកប្រទេសបារាំងដើម្បីចរចាជាមួយបារាំងទេព្រះអង្គទ្រង់ធ្វើបែបនេះគឺចង់ទុកមុខទុកមាត់ឲ្យបារាំងកុំឲ្យទទួលការអាម៉ាស់មុខព្រះអង្គក៏ទ្រង់បង្ហាញការសោកស្ដាយអំពីប្រការដែលព្រះអង្គទទូចឲ្យលោកប្រធានាធិបតីធ្វើសកម្មភាពជាបន្ទាន់បែបនេះព្រះរាជសារទី2នេះទទួលបានការឆ្លើយតបពីលោកវ៉ាងសង់អូរីយ៉ូលលិខិតឆ្លើយតបរបស់លោកប្រធានាធិបតីបារាំងមានសេចក្តីជាអាទិថាខ្ញុំបានអានព្រះរាជសារទាំងពីរច្បាប់របស់ព្រះអង្គដោយមានចំណាប់អារម្មណ៍យ៉ាងក្រៃលែងខ្ញុំបានផ្ញើព្រះរាជសារទាំងពីរច្បាប់នោះទៅឲ្យរដ្ឋាភិបាលបារាំងដើម្បីសិក្សាឲ្យបានហ្មត់ចត់និងកុំឲ្យពន្យាពេលយឺតយូរឲ្យសោះទន្ទឹមនឹងនេះដែរខ្ញុំសូមយាងព្រះអង្គមកវិមានអេលីសេនៅថ្ងៃទី25ខែមីនានេះដើម្បីសោយអាហារថ្ងៃត្រង់មួយពេលព្រះរាជសារទាំងពីរច្បាប់របស់ព្រះអង្គបានផ្ដល់ថ្វាយព្រះអង្គវិញនៅការជួបប្រជុំ3លើកជាមួយមន្ត្រីជាន់ខ្ពស់បារាំងលើកទី1នៅ Fontainebleau និងបន្ទាប់មកទៀតនៅក្នុងសន្តាគារប្រណិតមួយឈ្មោះគ្រីឡុងនៅកណ្ដាលក្រុងប៉ារីតែម្ដង
កិច្ចប្រជុំពិភាក្សាទាំង3លើកជាមួយភាគីបារាំងនោះមិនបានលទ្ធផលជាវិជ្ជមានដោយដែលសម្ដេចព្រះនរោត្តមបានគ្រោងទុកទេលោកសាស្ត្រាចារ្យ Milton Osborne បានសរសេរថាប្រការដែលបារាំងមិនមានជំហរទុនភ្លុនចំពោះសម្ដេចព្រះនរោត្តមសីហនុក៏ព្រោះតែបារាំងនៅមិនទាន់យល់ច្បាស់អំពីការតាំងព្រះទេយ៉ាងមោះមុតរបស់សម្ដេចព្រះនរោត្តមសីហនុក្នុងការស្វែងរកឯករាជ្យជាតិជូនប្រទេសកម្ពុជាលោកបន្តថាប្រសិនបើបារាំងបានយល់ដឹងជាមុនបារាំងប្រហែលជាអាចនឹងបន្ទន់ឥរិយាបថខ្លះជាមិនខានក្រោយការចរចាជាមួយបារាំងមិនបានលទ្ធផលជាទីគាប់ចិត្តមកសម្ដេចព្រះនរោត្តមសីហនុទ្រង់សម្រេចព្រះទ័យលើកយកករណីកម្ពុជានេះដាក់លើឆាកអន្តរជាតិតែម្ដងនៅថ្ងៃទី11ខែមេសាព្រះអង្គទ្រង់យាងចេញពីប្រទេសបារាំងដំបូងទៅប្រទេសកាណាដានិងបន្តមកទៀតទៅសហរដ្ឋអាមេរិកដើម្បីបន្តធ្វើយុទ្ធនាការទាមទារឯករាជ្យជាតិខ្មែរនេះលើឆាកអន្តរជាតិក្នុងរយៈពេលគង់នៅប្រទេសបារាំង2ខែសម្ដេចព្រះនរោត្តមសីហនុទ្រង់បានផ្ញើព្រះរាជសារ2ច្បាប់ជូនចំពោះលោកប្រធានាធិបតីបារាំងវ៉ាងសង់អូរីយ៉ូលតាក់ទងនឹងបញ្ហាឯករាជ្យជាតិកម្ពុជាភាគីបារាំងមិនត្រឹមតែមិនបានធ្វើសម្បទានចំពោះព្រះមហាក្សត្រខ្មែរទេថែមទាំងបានគំរាមព្រះអង្គថានឹងដកហូតរាជបល្ល័ង្កពីព្រះអង្គផងប្រសិនបើព្រះអង្គនៅតែបន្តសកម្មភាពធ្វើព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យតទៅទៀតនោះបារាំងក៏បានស្នើឲ្យសម្ដេចព្រះនរោត្តមសីហនុយាងត្រឡប់មកប្រទេសកម្ពុជាវិញចំណែកព្រះបាទនរោត្តមសីហនុដែលទ្រង់ខកព្រះទ័យនឹងបារាំងដែលមិនព្រមប្រគល់ឯករាជ្យដល់ប្រទេសកម្ពុជាព្រះអង្គទ្រង់មានផែនការថ្មីដោយលើកយកបញ្ហានេះទៅលាតត្រដាងលើឆាកអន្តរជាតិតែម្ដងនៅថ្ងៃទី13ខែមេសាឆ្នាំ1953ដដែលនោះព្រះអង្គទ្រង់យាងចេញពីប្រទេសបារាំងដំបូងទៅប្រទេសកាណាដានិងបន្ទាប់មកទៀតទៅសហរដ្ឋអាមេរិកព្រះអង្គទ្រង់បានយាងទៅដល់ក្រុងម៉ុងរ៉េអាល់រដ្ឋធានីនៃប្រទេសកាណាដានៅថ្ងៃទី12ខែមេសាបើតាមឯកសាររបស់លោក Milton Osborne ថាពេលដែលសម្ដេចព្រះនរោត្តមសីហនុយាងទៅដល់ប្រទេសកាណាដាព្រះអង្គទ្រង់ទតឃើញថាប្រព័ន្ធផ្សព្វផ្សាយនានារបស់ប្រទេសនេះកំពុងយកចិត្តទុកដាក់ទៅលើបញ្ហាគំរាមកំហែងពីសំណាក់កុម្មុយនីសខ្លាំងជាងគេនៅក្នុងបទសម្ភាសន៍មួយជាមួយវិទ្យុកាណាដាសម្ដេចព្រះនរោត្តមសីហនុទ្រង់មានព្រះបន្ទូលថាប្រសិនបើបារាំងមិនព្រមប្រគល់ឯករាជ្យដល់កម្ពុជានិងប្រទេសដទៃទៀតនៅក្នុងតំបន់ឥណ្ឌូចិនទេកម្ពុជានិងប្រទេសទាំងនេះមិនអាចប្រយុទ្ធតទល់នឹងពួកកុម្មុយនីសបានឡើយលោក Milton Osborne បានសរសេរថានៅពេលដែលសម្ដេចព្រះនរោត្តមសីហនុយាងចេញដំណើរពីប្រទេសកាណាដាដើម្បីតម្រង់ឆ្ពោះមកសហរដ្ឋអាមេរិកនោះព្រះអង្គប្រហែលជានឹងអាចឆ្វេងយល់ថាបញ្ហាកុម្មុយនីសគំរាមកំហែងតំបន់ឥណ្ឌូចិនអាចប្រើប្រាស់ជាប្រធានបទដ៏ស័ក្តិសិទ្ធិមួយក្នុងការបញ្ចុះបញ្ចូលសហរដ្ឋអាមេរិកឲ្យគាំទ្រកម្ពុជាក្នុងការទាមទារឯករាជ្យពីបារាំងក៏ប៉ុន្តែព្រះបាទនរោត្តមសីហនុទ្រង់ខកព្រះទ័យម្ដងទៀតពេលដែលព្រះអង្គយកបញ្ហាឯករាជ្យជាតិកម្ពុជានិងបញ្ហាកុម្មុយនីសទៅពិភាក្សាជាមួយនឹងភាគីអាមេរិកកាំងលោក Milton Osborne បានសរសេរទៀតថាអ្វីត្បិតតែលោក John Foster Dulles រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកដែលកាលនោះបានចរចាជាមួយសម្ដេចព្រះនរោត្តមសីហនុបានទទួលស្គាល់ថាបញ្ហាកុម្មុយនីសអាចចោទជាបញ្ហាចម្បងសម្រាប់តំបន់ឥណ្ឌូចិនក៏ពិតមែនតែលោកមានដំណោះស្រាយផ្សេងចំពោះបញ្ហានេះខុសពីផែនការគ្រោងទុករបស់សម្ដេចព្រះនរោត្តមសីហនុនោះគឺទុកប្រទេសកម្ពុជាឲ្យនៅជាមួយបារាំងជាជាងប្រគល់ឯករាជ្យដល់កម្ពុជាលោក John Foster Dulles បានទូលព្រះមហាក្សត្រខ្មែរថាពេលនេះយើងត្រូវតែរួបរวมគ្នាមិនត្រូវឈ្លោះប្រកែកគ្នាទេការឈ្លោះប្រកែកគ្នារវាងកម្ពុជានិងបារាំងគឺនឹងធ្វើឲ្យពួកកុម្មុយនីសចំណេញទៅវិញលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានទូលសម្ដេចព្រះនរោត្តមសីហនុទៀតថាប្រសិនបើគ្មានជំនួយយោធាពីបារាំងទេ
កម្ពុជានឹងត្រូវពួកក្រហមលេបត្របាក់បាត់ហើយឯករាជ្យកម្ពុជាដែលព្រះអង្គចង់បាននោះក៏នឹងបាត់បង់ទៅវិញដែរបន្ទាប់ពីជួបសវនាការជាមួយលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកសម្ដេចព្រះនរោត្តមសីហនុក៏បានផ្ដល់កិច្ចសម្ភាសដល់កាសែតអាមេរិកដ៏ល្បីល្បាញមួយឈ្មោះ The New York Times ដែលក្នុងនោះព្រះអង្គទ្រង់បានថ្លែងថាមិនមែនព្រះអង្គទេជាអ្នកដាក់តំបន់ឥណ្ឌូចិនឲ្យប្រឈមមុខទល់នឹងការបរាជ័យពីពួកកុម្មុយនីសគឺបារាំងតែម្ដងដែលជាអ្នកទុកឲ្យស្ថានភាពនេះចុះទ្រុឌទ្រោមតាមរយៈគោលនយោបាយដាច់អហង្ការដែលបារាំងកំពុងតែប្រកាន់យកកិច្ចសម្ភាសរបស់សម្ដេចព្រះនរោត្តមសីហនុជាមួយនឹងកាសែត The New York Times ដែលបានផ្សាយចេញនៅថ្ងៃទី19ខែមេសាឆ្នាំ1953បានកន្ទ្រាក់អារម្មណ៍សាធារណជនទាំងក្នុងសហរដ្ឋអាមេរិកនិងនៅលើពិភពលោកគឺប្រហែលជាការភ្ញាក់ផ្អើលពីបញ្ហាកម្ពុជាជាសកលនេះហើយបានជាបារាំងបានសម្រេចអញ្ជើញតំណាងព្រះមហាក្សត្រខ្មែរ2នាក់គឺលោកប៉ែននុតនិងលោកសំសារីទៅបន្តកិច្ចពិភាក្សារកដំណោះស្រាយកម្ពុជានៅក្រុងប៉ារីក្នុងរយៈពេលគង់នៅប្រទេសបារាំង2ខែសម្ដេចព្រះនរោត្តមសីហនុទ្រង់បានផ្ញើព្រះរាជសារ2ច្បាប់ជូនចំពោះលោកប្រធានាធិបតីបារាំងវ៉ាងសង់អូរីយ៉ូលតាក់ទងនឹងបញ្ហាឯករាជ្យជាតិកម្ពុជាភាគីបារាំងមិនត្រឹមតែមិនបានធ្វើសម្បទានចំពោះព្រះមហាក្សត្រខ្មែរទេថែមទាំងបានគម្រាមព្រះអង្គថានឹងដកហូតរាជបល្ល័ង្កពីព្រះអង្គផងប្រសិនបើព្រះអង្គនៅតែបន្តសកម្មភាពធ្វើព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យតទៅទៀតនោះបារាំងក៏បានស្នើឲ្យសម្ដេចព្រះនរោត្តមសីហនុយាងត្រឡប់មកប្រទេសកម្ពុជាវិញចំណែកព្រះបាទនរោត្តមសីហនុដែលទ្រង់ខកព្រះទ័យនឹងបារាំងដែលមិនព្រមប្រគល់ឯករាជ្យដល់ប្រទេសកម្ពុជាព្រះអង្គទ្រង់មានផែនការថ្មីដោយលើកយកបញ្ហានេះទៅលាតត្រដាងលើឆាកអន្តរជាតិតែម្ដងនៅថ្ងៃទី13ខែមេសាឆ្នាំ1953ដដែលនោះព្រះអង្គទ្រង់យាងចេញពីប្រទេសបារាំងដំបូងទៅប្រទេសកាណាដានិងបន្ទាប់មកទៀតទៅសហរដ្ឋអាមេរិកព្រះអង្គទ្រង់បានយាងទៅដល់ក្រុងម៉ុងរ៉េអាល់រដ្ឋធានីនៃប្រទេសកាណាដានៅថ្ងៃទី12ខែមេសាបើតាមឯកសាររបស់លោក Milton Osborne ថាពេលដែលសម្ដេចព្រះនរោត្តមសីហនុយាងទៅដល់ប្រទេសកាណាដាព្រះអង្គទ្រង់ទតឃើញថាប្រព័ន្ធផ្សព្វផ្សាយនានារបស់ប្រទេសនេះកំពុងយកចិត្តទុកដាក់ទៅលើបញ្ហាគំរាមកំហែងពីសំណាក់កុម្មុយនីសខ្លាំងជាងគេនៅក្នុងបទសម្ភាសន៍មួយជាមួយវិទ្យុកាណាដាសម្ដេចព្រះនរោត្តមសីហនុទ្រង់មានព្រះបន្ទូលថាប្រសិនបើបារាំងមិនព្រមប្រគល់ឯករាជ្យដល់កម្ពុជានិងប្រទេសដទៃទៀតនៅក្នុងតំបន់ឥណ្ឌូចិនទេកម្ពុជានិងប្រទេសទាំងនេះមិនអាចប្រយុទ្ធតទល់នឹងពួកកុម្មុយនីសបានឡើយលោក Milton Osborne បានសរសេរថានៅពេលដែលសម្ដេចព្រះនរោត្តមសីហនុយាងចេញដំណើរពីប្រទេសកាណាដាដើម្បីតម្រង់ឆ្ពោះមកសហរដ្ឋអាមេរិកនោះព្រះអង្គប្រហែលជានឹងអាចឆ្វេងយល់ថាបញ្ហាកុម្មុយនីសគំរាមកំហែងតំបន់ឥណ្ឌូចិនអាចប្រើប្រាស់ជាប្រធានបទដ៏ស័ក្តិសិទ្ធិមួយក្នុងការបញ្ចុះបញ្ចូលសហរដ្ឋអាមេរិកឲ្យគាំទ្រកម្ពុជាក្នុងការទាមទារឯករាជ្យពីបារាំងក៏ប៉ុន្តែព្រះបាទនរោត្តមសីហនុទ្រង់ខកព្រះទ័យម្ដងទៀតពេលដែលព្រះអង្គយកបញ្ហាឯករាជ្យជាតិកម្ពុជានិងបញ្ហាកុម្មុយនីសទៅពិភាក្សាជាមួយនឹងភាគីអាមេរិកកាំងលោក Milton Osborne បានសរសេរទៀតថាអ្វីត្បិតតែលោក John Foster Dulles រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកដែលកាលនោះបានចរចាជាមួយសម្ដេចព្រះនរោត្តមសីហនុបានទទួលស្គាល់ថាបញ្ហាកុម្មុយនីសអាចចោទជាបញ្ហាចម្បងសម្រាប់តំបន់ឥណ្ឌូចិនក៏ពិតមែនតែលោកមានដំណោះស្រាយផ្សេងចំពោះបញ្ហានេះខុសពីផែនការគ្រោងទុករបស់សម្ដេចព្រះនរោត្តមសីហនុនោះគឺទុកប្រទេសកម្ពុជាឲ្យនៅជាមួយបារាំងជាជាងប្រគល់ឯករាជ្យដល់កម្ពុជាលោក John Foster Dulles បានទូលព្រះមហាក្សត្រខ្មែរថាពេលនេះយើងត្រូវតែរួបរวมគ្នាមិនត្រូវឈ្លោះប្រកែកគ្នាទេ
ការឈ្លោះប្រកែកគ្នារវាងកម្ពុជានិងបារាំងគឺនឹងធ្វើឲ្យពួកកុម្មុយនីសចំណេញទៅវិញលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានទូលសម្ដេចព្រះនរោត្តមសីហនុទៀតថាប្រសិនបើគ្មានជំនួយយោធាពីបារាំងទេកម្ពុជានឹងត្រូវពួកក្រហមលេបត្របាក់បាត់ហើយឯករាជ្យកម្ពុជាដែលព្រះអង្គចង់បាននោះក៏នឹងបាត់បង់ទៅវិញដែរបន្ទាប់ពីជួបសវនាការជាមួយលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកសម្ដេចព្រះនរោត្តមសីហនុក៏បានផ្ដល់កិច្ចសម្ភាសដល់កាសែតអាមេរិកដ៏ល្បីល្បាញមួយឈ្មោះ The New York Times ដែលក្នុងនោះព្រះអង្គទ្រង់បានថ្លែងថាមិនមែនព្រះអង្គទេជាអ្នកដាក់តំបន់ឥណ្ឌូចិនឲ្យប្រឈមមុខទល់នឹងការបរាជ័យពីពួកកុម្មុយនីសគឺបារាំងតែម្ដងដែលជាអ្នកទុកឲ្យស្ថានភាពនេះចុះទ្រុឌទ្រោមតាមរយៈគោលនយោបាយដាច់អហង្ការដែលបារាំងកំពុងតែប្រកាន់យកកិច្ចសម្ភាសរបស់សម្ដេចព្រះនរោត្តមសីហនុជាមួយនឹងកាសែត The New York Times ដែលបានផ្សាយចេញនៅថ្ងៃទី19ខែមេសាឆ្នាំ1953បានកន្ទ្រាក់អារម្មណ៍សាធារណជនទាំងក្នុងសហរដ្ឋអាមេរិកនិងនៅលើពិភពលោកគឺប្រហែលជាការភ្ញាក់ផ្អើលពីបញ្ហាកម្ពុជាជាសកលនេះហើយបានជាបារាំងបានសម្រេចអញ្ជើញតំណាងព្រះមហាក្សត្រខ្មែរ2នាក់គឺលោកប៉ែននុតនិងលោកសំសារីទៅបន្តកិច្ចពិភាក្សារកដំណោះស្រាយកម្ពុជានៅក្រុងប៉ារីក្រោយពេលដែលសម្ដេចព្រះនរោត្តមសីហនុផ្ដល់បទសម្ភាសន៍មួយដល់កាសែត The New York Times តាក់ទងទៅនឹងបញ្ហាឯករាជ្យប្រទេសកម្ពុជាមកបារាំងបានអញ្ជើញតំណាងរបស់ព្រះមហាក្សត្រខ្មែរ2នាក់គឺលោកប៉ែននុតនិងលោកសំសារីទៅក្រុងប៉ារីដើម្បីប្រជុំពិភាក្សារកដំណោះស្រាយចំពោះបញ្ហាកម្ពុជាជាថ្មីម្ដងទៀតកិច្ចប្រជុំពិភាក្សានៅក្រុងប៉ារីលើកនេះក៏មិនបានសម្រេចលទ្ធផលអ្វីជាដុំកំភួនឡើយពេលដែលសម្ដេចព្រះនរោត្តមសីហនុយាងចេញពីសហរដ្ឋអាមេរិកមកវិញនោះព្រះអង្គទ្រង់ឈប់សម្ចតនៅក្រុងតូក្យូប្រទេសជប៉ុនរយៈពេល3សប្តាហ៍មុននឹងយាងត្រឡប់មកប្រទេសកម្ពុជាវិញនៅឯព្រលានយន្តហោះពូជន្ទងក្រុងភ្នំពេញព្រះអង្គត្រូវបានគេរៀបចំព្រះរាជបដិសណ្ឋារកិច្ចយ៉ាងកកិតកក្រែងទោះបីជាព្រះបាទនរោត្តមសីហនុទ្រង់មិនទាន់បានទទួលលទ្ធផលជាវិជ្ជមានពីព្រះរាជដំណើររបស់ព្រះអង្គក៏ដោយក្រោយពេលយាងមកដល់ប្រទេសកម្ពុជាវិញព្រះអង្គទ្រង់រៀបចំផែនការថ្មីដើម្បីបន្តការទាមទារជាមួយបារាំងទៀតព្រះអង្គទ្រង់សម្រេចព្រះទ័យនិរទេសព្រះកាយទៅឯប្រទេសថៃលោក Milton Osborne បានអះអាងថាសម្ដេចព្រះនរោត្តមសីហនុទ្រង់យាងចូលប្រទេសថៃនេះដោយមិនបានផ្ដល់ដំណឹងឲ្យរដ្ឋាភិបាលថៃដែលកាលនោះមានលោកភិបុលសង្គ្រាមជាប្រមុខដឹងជាមុនទេព្រះអង្គបានយាងទៅដល់ក្រុងបាងកកនៅថ្ងៃទី16ខែមិថុនាឆ្នាំ1953នាថ្ងៃនោះដែរព្រះអង្គទ្រង់បានចេញសេចក្តីថ្លែងការណ៍មួយទាមទារជាថ្មីម្ដងទៀតឲ្យបារាំងផ្ដល់ឯករាជ្យពេញលេញដល់ប្រទេសកម្ពុជាព្រះអង្គក៏ទ្រង់បានព្រមានបារាំងអំពីផលវិបាកផ្សេងៗដែលនឹងអាចកើតមានឡើងប្រសិនបើបារាំងមិនព្រមប្រគល់ឯករាជ្យឲ្យខ្មែរទេនោះប្រទេសថៃមិនសប្បាយចិត្តនឹងសម្ដេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃប្រទេសកម្ពុជាទ្រង់ជ្រើសរើសយករាជធានីរបស់ខ្លួនជាទីតាំងនិរទេសនិងជាទីតាំងធ្វើសេចក្តីថ្លែងការណ៍ប្រឆាំងនឹងបារាំងដែលខ្លួនកំពុងតែខំយកចិត្តយកថ្លើមនោះទេថៃបានប្រកាសជាសាធារណៈថាសម្ដេចព្រះនរោត្តមសីហនុអាចគង់នៅក្រុងបាងកកបានតែក្នុងឋានៈជាជនភៀសខ្លួនផ្នែកនយោបាយតែប៉ុណ្ណោះមិនអាចយកទីតាំងនេះសម្រាប់ធ្វើសេចក្តីថ្លែងការណ៍អ្វីតំណាងឲ្យប្រទេសកម្ពុជាបានឡើយដោយសារជំហររបស់ថៃមិនអំណោយផលដល់ព្រះអង្គបែបនេះនៅថ្ងៃទី21ខែមិថុនាសម្ដេចព្រះនរោត្តមសីហនុទ្រង់យាងវិលត្រឡប់មកប្រទេសកម្ពុជាវិញព្រះអង្គទ្រង់បានសម្រេចព្រះទ័យទៅគង់នៅឯក្រុងសៀមរាបអង្គរមកដល់ប្រទេសកម្ពុជាវិញព្រះអង្គទ្រង់មានផែនការថ្មីមួយទៀតដើម្បីប្រឆាំងនឹងបារាំងនោះគឺការបង្កើតកងកម្លាំងចេញពីជួរប្រជារាស្ត្រដែលព្រះអង្គទ្រង់ឲ្យឈ្មោះថាកងជីវពលតែរយៈពេលប៉ុន្មានសប្តាហ៍ប៉ុណ្ណោះ
កងជីវពលរបស់សម្ដេចព្រះនរោត្តមសីហនុមានសមាជិករហូតដល់ទៅរាប់ម៉ឺននាក់អ្វីត្បិតតែកងជីវពលនេះមិនបានទទួលការបំពាក់គ្រឿងអាវុធយុទ្ធភ័ណ្ឌអ្វីទំនើបក៏ដោយក៏វត្តមាននៃកងកម្លាំងប្រដាប់អាវុធថ្មីនេះជាសញ្ញាមួយប្រកាសប្រាប់ឲ្យបារាំងនិងក្រុមចលនាអ្នកតស៊ូនៅក្នុងព្រៃម៉ាគីឲ្យដឹងថាមេដឹកនាំនៅក្នុងប្រទេសកម្ពុជាមានការបដិញ្ញាចិត្តយ៉ាងមោះមុតក្នុងបញ្ហាទាមទារឯករាជ្យជាតិនេះនៅចុងខែសីហាឆ្នាំ1953បារាំងបានព្រមព្រៀងផ្ទេរអំណាចខាងតុលាការនិងប៉ូលីសមកឲ្យរដ្ឋាភិបាលក្រុងភ្នំពេញការចរចាទាមទារឲ្យបារាំងផ្ទេរវិស័យយោធាមកឲ្យកម្ពុជាមានដំណើរការជាបន្តទៅទៀតរហូតដល់ខែតុលាទើបបារាំងសុខចិត្តប្រគល់ផ្នែកនេះមកឲ្យខ្មែរកាន់កាប់នៅពេលដែលការព្រមព្រៀងនានាបានត្រូវបញ្ចប់រួចរាល់អស់ហើយនៅថ្ងៃទី29ខែតុលាទើបសម្ដេចព្រះនរោត្តមសីហនុទ្រង់យាងពីក្រុងសៀមរាបចូលមកកាន់រាជធានីភ្នំពេញវិញប្រមាណជា10ថ្ងៃក្រោយមកគឺនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ទើបសម្ដេចព្រះនរោត្តមសីហនុទ្រង់ប្រកាសឯករាជ្យជាតិកម្ពុជាជាផ្លូវការការទទួលបានឯករាជ្យពីបារាំងជាផ្លូវការនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953នោះគឺជាមហាជោគជ័យដ៏ធំមួយសម្រាប់ប្រជាជាតិខ្មែរក្រោមព្រះរាជកិច្ចដឹកនាំរបស់សម្ដេចព្រះនរោត្តមសីហនុក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយសភាពការនយោបាយនៅក្នុងប្រទេសក្រោយបានឯករាជ្យនោះមិនទាន់បានរឹងមាំនៅឡើយទេបារាំងនៅបន្តកាន់កាប់ផ្នែកសំខាន់មួយចំនួនធំនៃក្បាលម៉ាស៊ីនដឹកនាំរដ្ឋបាលនៅឡើយម្យ៉ាងទៀតក្រមប្រឆាំងនឹងសម្ដេចព្រះនរោត្តមសីហនុក៏បដិសេធមិនទទួលស្គាល់ថាឯករាជ្យដែលព្រះអង្គដណ្ដើមបានពីបារាំងនោះជាឯករាជ្យពិតប្រាកដទេក្រមនេះនៅតែបន្តធ្វើការតស៊ូនៅក្នុងព្រៃប្រឆាំងនឹងរាជរដ្ឋាភិបាលរបស់ព្រះអង្គក្រមចលនាតស៊ូនេះមានបង្អែកយ៉ាងរឹងមាំនិងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយពួកវៀតមិញនៅវៀតណាមអ្វីត្បិតតែបារាំងបានប្រគល់ឯករាជ្យឲ្យប្រទេសកម្ពុជាមែនតែសង្គ្រាមនៅវៀតណាមរវាងចលនាតស៊ូវៀតណាមប្រឆាំងនឹងបារាំងមិនទាន់ចប់នៅឡើយដូច្នេះចំពោះក្រសែភ្នែករបស់ចលនាតស៊ូទាំងនេះអ្វីដែលបារាំងបានធ្វើជាមួយព្រះបាទនរោត្តមសីហនុគឺគ្រាន់តែដើម្បីបម្រើផលប្រយោជន៍របស់បារាំងតែប៉ុណ្ណោះម្យ៉ាងទៀតវត្ថុបំណងដ៏សំខាន់របស់ចលនាតស៊ូនេះគឺចង់រំដោះប្រទេសពីនឹមអាណានិគមបរទេសផងនិងចង់រំដោះប្រទេសពីរបបសក្តិភូមិផងលោក Milton Osborne បានសរសេរថាទស្សនៈនេះគឺពិតជារបស់មនុស្សឆ្វេងនិយមម្នាក់ដែលក្រោយមកបានក្លាយទៅជាជនកំណាចដ៏ល្បីផុតលេខនៅប្រទេសកម្ពុជានោះគឺសាឡុតសហៅប៉ុលពតសាឡុតសបានវិលត្រឡប់ពីប្រទេសបារាំងមកកម្ពុជាវិញនៅដើមឆ្នាំ1953ដោយមិនបាននាំយកនៅសញ្ញាបត្របច្ចេកទេសដែលរដ្ឋាភិបាលបញ្ជូនឲ្យទៅរៀនយកនោះទេតែគាត់បានត្រឡប់មកវិញក្នុងនាមជាជនកុម្មុយនីសដ៏ដាច់ខាតម្នាក់មកដល់កម្ពុជាភ្លាមប៉ុលពតបានចូលរួមជាមួយចលនាតស៊ូដែលមានទំនាក់ទំនងជាមួយពួកវៀតមិញនោះដែលនៅភាគខាងកើតនៃប្រទេសកម្ពុជាក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថានៅពេលដែលក្រុមកុម្មុយនីសប៉ុលពតបានឡើងកាន់អំណាចមួយរយៈនៅកម្ពុជាពីឆ្នាំ1975ដល់ដើមឆ្នាំ1979ក្រុមនេះបានក្លាយទៅជាសត្រូវផ្ដួលផ្ដាច់របស់ពួកកុម្មុយនីសវៀតណាមដែលមានដើមកំណើតពីពួកវៀតមិញនោះទៅវិញហើយទីបំផុតអង្គការកុម្មុយនីសក្រោមការដឹកនាំរបស់ប៉ុលពតត្រូវបានពួកកុម្មុយនីសវៀតណាមនេះវាយបណ្ដេញខ្ចាត់ខ្ចាយទម្លាក់ពីអំណាចក្រៅពីចលនាតស៊ូមានទំនោរទៅរកនិន្នាការកុម្មុយនីសដែលនៅក្នុងព្រៃសត្រូវមួយក្រុមទៀតរបស់សម្ដេចព្រះនរោត្តមសីហនុមានទីតាំងនៅកណ្ដាលក្រុងភ្នំពេញតែម្ដងនោះគឺក្រមប្រជាធិបតេយ្យក្រុមនេះនៅមិនទាន់បោះបង់គំនិតចង់បង្កើតប្រព័ន្ធនយោបាយមួយនៅប្រទេសកម្ពុជាដែលដាក់តំណែងអង្គព្រះរាជាឲ្យចុះមកនៅលំដាប់ទី2វិញ
លោក Milton Osborne បានអះអាងថាអ្វីដែលជំរុញឲ្យមនុស្សមួយចំនួននៅក្នុងក្រមប្រជាធិបតេយ្យនេះធ្វើការប្រឆាំងនឹងសម្ដេចព្រះនរោត្តមសីហនុនៅពេលនោះគឺផ្ដើមចេញពីមហិច្ឆតាចង់បានអំណាចផ្ទាល់ខ្លួនដោយពួកនេះដឹងថាប្រសិនបើសម្ដេចព្រះនរោត្តមសីហនុទ្រង់មានវត្តមាននៅក្នុងឆាកនយោបាយខ្មែរពួកគេនឹងមិនមានឱកាសបានកាន់កាប់អំណាចឡើយអ្វីត្បិតតែស្ថិតក្នុងស្ថានភាពប៉ុនប៉ងផ្ដួលរំលំពីសំណាក់ក្រមប្រឆាំងយ៉ាងណាក៏ដោយសម្ដេចព្រះនរោត្តមសីហនុទ្រង់ទទួលបានការគាំទ្រពីសំណាក់ប្រជារាស្ត្រពីព្រះញាតិវង្សានុវង្សនិងពីសំណាក់មន្ត្រីនានារបស់ព្រះអង្គយ៉ាងខ្លាំងក្លាការគាំទ្រនេះបានស្ដែងចេញជាពិសេសតាមរយៈការធ្វើប្រជាមតិជាទូទៅមួយនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ1955ដោយដែលព្រះអង្គបានធ្វើការសន្យាចំពោះមុខប្រជារាស្ត្រកាលពីឆ្នាំ1952ថាព្រះអង្គនឹងដាក់ការធ្វើព្រះរាជបូជនីយកិច្ចរបស់ព្រះអង្គឲ្យប្រជាជាតិជាអ្នកធ្វើការវិនិច្ឆ័យលទ្ធផលពីការបោះឆ្នោតស្ទាបសួងមតិនេះបានផ្ដល់ការគាំទ្រដល់ព្រះបាទនរោត្តមសីហនុយ៉ាងពេញទំហឹងដោយមានសម្លេងគាំទ្រព្រះអង្គដល់ទៅ 99% តែទោះជាយ៉ាងណាក៏ដោយលោកសាស្ត្រាចារ្យ Milton Osborne បានសរសេរថាក្នុងការរៀបចំបោះឆ្នោតប្រជាមតិនោះអ្នកគាំទ្រសម្ដេចព្រះនរោត្តមសីហនុបានដើរធ្វើការឃោសនាថាអ្នកដែលមិនបោះឆ្នោតថ្វាយសម្លេងគាំទ្រដល់ព្រះរាជសកម្មភាពសម្ដេចព្រះនរោត្តមសីហនុនឹងត្រូវចាត់ទុកថាមើលងាយព្រះជាស្ដាព្រះមហាក្សត្រនៅក្នុងការបោះឆ្នោតទៀតសោតអ្នកបោះឆ្នោតត្រូវគេប្រគល់សន្លឹកឆ្នោត2សន្លឹកឲ្យមួយសមួយខ្មៅសន្លឹកឆ្នោតពណ៌សជាសញ្ញាថាគាំទ្រព្រះមហាក្សត្រឯសន្លឹកឆ្នោតពណ៌ខ្មៅមានន័យថាប្រឆាំងនឹងព្រះមហាក្សត្រលោកថានៅពីក្រោមក្រសែភ្នែកសម្លក់សម្លឹងរបស់មន្ត្រីរាជការនិងកងរក្សាសន្តិសុខអ្នកបោះឆ្នោតត្រូវគេតម្រូវឲ្យបំផ្លាញសន្លឹកឆ្នោតដែលគេមិនពេញចិត្តចោលនឹងកន្លែងតែម្ដងជាតួលេខចុងក្រោយមានសម្លេងគាំទ្រសម្ដេចព្រះនរោត្តមសីហនុចំនួន 925,662 សម្លេងនិងសម្លេងប្រឆាំងតែ 1,834 សម្លេងតែប៉ុណ្ណោះ